គិតត្រឹមម៉ោង4ល្ងាចថ្ងៃនេះខេត្តចំនួន7បានប្រកាសតួលេខអ្នកឆ្លងកូវីដថ្មីនៅក្នុងថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះបងប្អូនជាទីគោរពរាប់អានករណីបណ្ដាខេត្តបានចាប់ផ្ដើមបង្ហាញទិន្នន័យប្រចាំខេត្តនីមួយៗដើម្បីចែកជូនបងប្អូនប្រិយមិត្តក៏ដូចជាប្រជាពលរដ្ឋមេត្តាជ្រាបហើយករណីជំរាបលំអិតនេះផងដែរបើជាករណីជាក់លាក់មួយដែលបង្ហាញអំពីបរដ្ឋបាលខេត្តនីមួយៗដែលត្រូវបានរកឃើញជាបន្តបន្ទាប់បាននៃអ្នកជំងឺ COVID-19 ហើយក៏ជាសារមួយសូមផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមលោកមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថានៅពេលបច្ចុប្បន្ននេះ COVID មាននៅគ្រប់ទីកន្លែងហើយអាចឆ្លងគ្រប់ពេលវេលាបើសិនជាមានការប្រហែសហើយករណីបើបងប្អូនមានការសង្ស័យសូមប្រញាប់ប្រញាល់តាក់ទងទៅកាន់អាជ្ញាធរមូលដ្ឋានឬក៏មន្ទីរពេទ្យដែលនៅជិតលោកអ្នកបំផុតដើម្បីធ្វើតេស្តសម្ណាក់និងព្យាបាលឲ្យទាន់ពេលវេលាពីព្រោះថាជំងឺកូវីដបើសិនជាយើងនៅបង្អង់យូរឬក៏ទុកយូរមិនបានទេវាអាចគ្រោះថ្នាក់ដល់អាយុជីវិតរបស់ពុកម៉ែបងប្អូនតួលេខអ្នកឆ្លងថ្មីនៅទូទាំងប្រទេសនៅក្នុងថ្ងៃនេះគឺសរុបមានចំនួន750នាក់ដោយឡែកខេត្តចំនួន7បានប្រកាសចំពោះតួលេខឆ្លងថ្មីរបស់ខ្លួនបើយោងទៅតាមលទ្ធផលវិភាគដែលចេញផ្សាយគិតត្រឹមម៉ោងបាជាង4ល្ងាចថ្ងៃទី2បើខែមិថុនាឆ្នាំ2021នេះនៅក្នុងនោះផងដែរមានដូចតទៅនេះខេត្តប៉ៃលិនបានរកឃើញករណីវិជ្ជមានចំនួន42នាក់ខេត្តព្រៃវែងបានរកឃើញករណីវិជ្ជមានចំនួន16នាក់ខេត្តក្រចេះបានរកឃើញករណីវិជ្ជមានចំនួន5នាក់ខេត្តកំពង់ចាមបានរកឃើញករណីវិជ្ជមានថ្មីចំនួន33នាក់ខេត្តកែបបានរកឃើញករណីវិជ្ជមានថ្មីចំនួន7នាក់ខេត្តតាកែវបានរកឃើញករណីវិជ្ជមានថ្មីចំនួន47នាក់និងបាត់បង់ជីវិតម្នាក់ខេត្តកំពតបានរកឃើញករណីវិជ្ជមានថ្មីចំនួន60នាក់ផងដែរគួរបញ្ជាក់ផងដែរថាថ្ងៃនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកបានចេញសេចក្តីប្រកាសជាក់លាក់ដោយរកឃើញអ្នកឆ្លងកូវីដថ្មីចំនួន750នាក់ទៀតនិងជាសះស្បើយចំនួន653នាក់និងបាត់បង់ជីវិតចំនួន10នាក់នៅក្នុងករណីនោះឆ្លងនៅក្នុងព្រឹត្តិការណ៍សង្គមចំនួន716នាក់និងអ្នកដំណើរមកពីក្រៅប្រទេសចំនួន34នាក់គិតត្រឹមព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះកម្ពុជាបានរកឃើញតួលេខអ្នកឆ្លងកូវីដសរុបចំនួន31,460នាក់អ្នកជាសះស្បើយចំនួន24,042នាក់និងអ្នកបាត់បង់ជីវិតចំនួន230នាក់ផងដែរនេះគឺជាករណីដែលត្រូវបានរកឃើញជាបន្តបន្ទាប់ហើយប្រកាសជាផ្លូវការអំពីសំណាក់បណ្ដាខេត្តនីមួយៗហើយក៏នៅមានខេត្តច្រើនទៀតបើក៏មិនទាន់មានធ្វើការប្រកាសនៅឡើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបាននៅមួយរយៈចុងក្រោយនេះបាននៅក្នុងខេត្តក៏ដូចជានៅរាជធានីកំពុងតែមានការងឿងឆ្ងល់អំពីសំណាក់បងប្អូនប្រជាពលរដ្ឋបើគឺមានករណីហាក់បីដូចជាបានមិនឃើញប្រកាសចំពោះទិន្នន័យនៅក្នុងការឆ្លងរីករាលដាលនៅក្នុងខេត្តទាំងនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like